បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះដែរវិលត្រឡប់មកជួបខ្ញុំម្ដងទៀតហើយបាទនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការបង្កើត playlist បាទតាមរយៈទូរស័ព្ទដៃបាទការបង្កើត playlist នេះគឺមានបងប្អូនជាច្រើនបាទគាត់បានដឹងហើយថា playlist នេះគឺជាអ្វីបាទប៉ុន្តែក៏នៅតែមានបងប្អូនមួយចំនួនតូចដែរបាទដែលគាត់នៅតែមិនទាន់ដឹងបាទសម្រាប់បងប្អូនដែលគាត់ទើបតែចូលនៅក្នុងវិស័យ YouTube ណាបាទគឺគាត់នៅមិនទាន់ដឹងនៅឡើយទេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការបង្កើត playlist ដោយប្រើទូរស័ព្ទដៃអូខេបងប្អូនទាំងអស់គ្នាបាទបងប្អូនទាំងអស់គ្នាច្បាស់ជាដឹងហើយថា playlist នេះគឺវាមានសារៈសំខាន់ដែរសម្រាប់ channel របស់យើងបាទសម្រាប់ channel របស់យើងបាទដោយសារតែការបង្កើត playlist នេះយើងងាយស្រួលក្នុងការយកវីដេអូយកទៅដាក់ដោយ like បាទឲ្យចំជា playlist ដែលយើងបានបង្កើតបាទហើយ playlist នេះគឺវាធ្វើឲ្យ channel របស់យើងនឹងមានសណ្ដាប់ធ្នាប់ដែរបងប្អូនទាំងអស់គ្នាបាទគឺវាមានលក្ខណៈស្អាតបាទវាមានលក្ខណៈស្អាតបាទ playlist នេះគឺវាមានលក្ខណៈទម្រង់បែបនេះបងប្អូនអាចចូលមកបាទបញ្ជីចាក់នេះបាទនេះគឺជាបាទនេះគឺជាទម្រង់នៃ playlist បាទទម្រង់នៃ playlist ដែលយើងត្រូវបង្កើតណាបាទហើយនេះគឺជាទម្រង់នៃ playlist មួយដែលខ្ញុំបានយកវីដេអូរបស់ខ្ញុំដែលបានផុសទៅគឺខ្ញុំនឹងយកមកដាក់នៅតាមបាទនៅតាម playlist ដែលយើងបានបង្កើតនេះហើយបាទគឺបានបង្កើតនេះហើយអញ្ចឹង playlist នេះគឺខ្ញុំនឹងបង្ហាញបងប្អូនមួយទៀតបាទនេះដោយចូលមកទម្រង់ home នេះគឺវាមាន playlist មួយដែរបាទគឺនេះគឺ playlist របៀបនេះបងប្អូនអរគ្នាបាទដោយយើងចូលមកនៅក្នុង home គឺវានឹងមានទម្រង់បែបនេះបាទនេះគឺជា playlist របៀបមួយទៀតបាទដែលយើងគ្រាន់ចូលមកទំព័រដើមនេះបងប្អូនទាំងអស់គ្នាឃើញទេបាទនេះគឺជាមួយ playlist ហើយបាទនេះគឺជា playlist មួយទៀតបាទនេះគឺជា playlist មួយទៀតបាទនេះគឺជាទម្រង់នៃ playlist ទី2ដែលខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នានៅវីដេអូក្រោយទៀតបាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការបង្កើត playlist របៀបនេះបាទអញ្ចឹងបងប្អូនដែលមិនទាន់ចេះបង្កើតទេបងប្អូនដែលទើបតែចូលមកក្នុងវិស័យ YouTube ដំបូងណាបាទបងប្អូនទាំងអស់គ្នាអាចមើលនៅក្នុងវីដេអូនេះបាទពីដើមរហូតដល់ចប់ខ្ញុំជឿថាបងប្អូនប្រកាសជាធ្វើបានបាទសម្រាប់ការបង្កើត playlist មួយនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យខាតពេលយូរបងប្អូនទាំងអស់គ្នាអាចតាមដានជាមួយខ្ញុំនៅក្នុងវីដេអូនេះបាទអញ្ចឹងដំបូងឡើយគឺបងប្អូនទាំងអស់គ្នាត្រូវចូលមកក្នុង app បាទ app YouTube របស់បងប្អូនទាំងអស់គ្នាបាទនេះបាទគឺ YouTube នេះគឺបងប្អូនចូលមកបាទអញ្ចឹងគឺដំបូងគឺវាមានទម្រង់បែបនេះបាទដែលយើងចូលមកដំបូងគឺវានឹងមានទម្រង់បែបនេះបាទទម្រង់បែបនេះអញ្ចឹងបងប្អូនដើម្បីចូលបង្កើតបានគឺបងប្អូនអាចចូលមកទម្រង់នេះបាទចូលមកត្រង់នេះមកអូខេនៅពេលដែលបងប្អូនចូលមកគឺវានឹងឃើញនៅខាងលើនេះបាទនេះគឺជាការបង្កើតនៃ playlist ហើយបាទសញ្ញាបូកបាទកម្រងវីដេអូថ្មីនេះបាទហើយការបង្កើតនេះគឺយើងមាន2អានេះគឺយើងបង្កើត playlist នេះរួចហើយទើបយើង save វីដេអូយកមកដាក់បាទប៉ុន្តែបើយើងចូលមកក្នុងវីដេអូនេះអញ្ចឹងឥឡូវកុំឲ្យវាក់អញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងការបង្កើតនេះមួយសិនបាទយើងចូលទៅនឹងបាទយើងចូលត្រង់នឹងមកហើយបងប្អូនអាចចុចលើនេះបាទចុចលើបន្ទាប់បាទបន្ទាប់មកត្រង់នេះគឺជាកន្លែងដែលយើងត្រូវដាក់ចំណងជើងហើយបាទចំណងជើងដែលយើងត្រូវដាក់ណាតើយើងត្រូវដាក់ថាម៉េចបាទអញ្ចឹងបងប្អូនអាចដាក់តាមវីដេអូដែលបងប្អូនផុសទៅបាទតែ channel នេះខ្ញុំបានបង្កើត playlist រួចអស់ហើយអញ្ចឹងខ្ញុំគ្រាន់តែដាក់ដើម្បីងាយស្រួលក្នុងការបង្ហាញប្រាប់បងប្អូនទេបាទអញ្ចឹងខ្ញុំសូមចិត្តទៅសេទៅបាទបន្ទាប់មកយើងចុចលើពាក្យថាបង្កើតអូខេអញ្ចឹងយើង refresh មួយមកបាទយើងនឹងឃើញហើយនេះគឺជា playlist ដែលយើងទើបតែបង្កើតមិញណាបាទអាហ្នឹងយើងបង្កើតមួយហើយអញ្ចឹងយើងត្រូវ save វីដេអូហ្នឹងចូលរបៀបម៉េចអញ្ចឹងបងប្អូនមើលនេះកន្លែងវីដេអូរបស់យើងណាបាទបងប្អូនចូលមកបាទតើបងប្អូនត្រូវ save វីដេអូមួយណាយកទៅដាក់នៅក្នុង playlist មួយនោះបាទអញ្ចឹងខ្ញុំឧទាហរណ៍នៅខាងលើនេះតែម្ដងបាទអញ្ចឹងយើងចុចលើនឹងមកទៅសញ្ញាត្រេ3ណាបាទបងប្អូនចុចលើសញ្ញាត្រេ3មកបាទចុចលើសញ្ញាត្រេ3បន្ទាប់មកបងប្អូនចុចលើពាក្យថារក្សាទុកបាទវីដេអូបាទតើបងប្អូនត្រូវរក្សាទុកនៅក្នុង playlist មួយណាបាទនេះគឺជា playlist ដែលខ្ញុំបានរៀបចំវារួចហើយបាទអញ្ចឹងឥឡូវយើងឧទាហរណ៍នៅក្នុង playlist ដែលយើងទើបតែបង្កើតមិញអញ្ចឹងបងប្អូនអាចคลิกនៅលើហ្នឹង
បាទបន្ទាប់មកបងប្អូនចុចលើរួចរាល់មកបាទអញ្ចឹងយើង back ថយក្រោយមួយមកបាទយើង refresh មួយមកចង់ដឹងថាតើវីដេអូចូលអត់បាទអូខេឥឡូវវាចូលហើយបាទនេះគឺចូលនៅក្នុង playlist របស់យើងហើយបាទអញ្ចឹងបើសិនជាបងប្អូនចង់ add បញ្ចូលទៀតបងប្អូនអាចចូលមកបាទនៅក្នុងវីដេអូហ្នឹងនៅក្នុងវីដេអូរបស់យើងបាទយើងចុចលើសញ្ញា tray 3ហ្នឹងទៀតមកហើយយើងចុចលើរក្សាហ្នឹងទៀតមកបាទបន្ទាប់មកយើងចុចនៅលើអា playlist ដែលយើងបានបង្កើតមិញមកបន្ទាប់មកចុចរួចរាល់អូខេតែប៉ុណ្ណឹងមកគឺបងប្អូនអាច refresh មកគឺឃើញហើយបាទនេះឃើញហើយវីដេអូហ្នឹង2ហើយនេះឃើញទេបាទឃើញ2ហើយបាទអាហ្នឹងគឺជាការបង្កើត playlist ទី1ដែលយើងចុចបង្កើត playlist ហើយបាទយើង save បាទប៉ុន្តែនៅក្នុងទម្រង់នេះមួយទៀតបាទយើងអាចចូលមកក្នុងនឹងម្ដងទៀតមកបាទឥឡូវយើងចង់ save វីដេអូស្របពេលដែលយើងបង្កើតតែម្ដងបាទអញ្ចឹងយើងអាចចូលមកត្រង់នេះសញ្ញា tray 3ដដែលតមកបងប្អូនចុចលើពាក្យថារក្សាទុកបាទបងប្អូនអរគ្នាឃើញទេបាទនេះនៅខាងនេះបាទឃើញទេបាទគឺកម្រងវីដេអូបាទបន្ទាប់មកបងប្អូនអាចចុចលើចំណងជើងបាទហើយតនេះគឺជាចំណងជើងដែលយើងត្រូវបង្កើតដែរបាទដូច playlist ដែលយើងបង្កើតមុននឹងអញ្ចឹងណាបាទអញ្ចឹងអានេះក៏ជាដដែលដែរបាទអញ្ចឹងយើងសូមគ្រាន់តែដាក់ទេបាទដើម្បីងាយស្រួលការបង្ហាញដោយសារតែ playlist ខ្ញុំបានបង្កើតរួចហើយបាទបងប្អូនអាចចុចលើពាក្យបង្កើតបាទប៉ុណ្ណឹងរួចរាល់ហើយបងប្អូនអាចចេញមកបាទបងប្អូន refresh មួយមកបាទនេះគឺជា playlist ដែលយើងបង្កើតមិញមួយទៀតបាទអញ្ចឹងគឺយើងបង្កើតបាន2បាទគឺបងប្អូនអាចធ្វើតាមរបៀបណាមួយក៏បានដែរបាទប៉ុន្តែការបង្កើតអានេះវានេះជាងដោយសារតែ playlist នេះយើងមិនមែនបង្កើតមួយដាក់វីដេអូមួយទេដោយសារតែយើងបង្កើត playlist មួយយើងអាចដាក់វីដេអូបាន4 10 20 30 40រហូតទៅដល់និយាយទៅគឺអត់កំណត់ទេសំខាន់គឺវីដេអូរបស់បងប្អូននឹងមានចំនួនប៉ុន្មានបាទបាទអញ្ចឹងមួយទៀតខ្ញុំសូមបង្ហាញបងប្អូនមួយទៀតបាទអញ្ចឹងបងប្អូនអាចចូលមកត្រង់នេះបាទហើយបងប្អូនអាចដាក់នៅ description បាទនៅលើ playlist របស់បងប្អូនទាំងអស់គ្នាបាទអញ្ចឹងបងប្អូនអាចចុចលើសញ្ញា big បាទនេះគឺជា description ដែលបងប្អូនត្រូវដាក់ហើយបងប្អូនអាចដាក់របៀបមិនក៏បានដែរបាទហើយនេះគឺជាកន្លែងដែលយើងត្រូវដាក់ដែរបាទបើសិនជាបងប្អូនចុចលើហ្នឹងបងប្អូនយកឯកជនអញ្ចឹងគឺគេមិនអាច search រកនៅ playlist របស់បងប្អូនទាំងអស់គ្នាបានទេបាទអត់បានទេបាទអញ្ចឹងយើងត្រូវដាក់នៅ public ហ្នឹងមកបាទអញ្ចឹងបងប្អូនថយក្រោយមួយទៀតមកបាទបងប្អូនអាច save ទម្រង់តាមនឹងបានបាទបងប្អូនអាចធ្វើបានហើយនេះគឺជាកន្លែងដែលយើងរៀបចំតើវីដេអូថ្មីរបស់យើងផុសហើយតើវាលោតនៅខាងក្រោមឬក៏លោតនៅខាងលើបាទអញ្ចឹងសម្រាប់ខ្ញុំយកដាក់ខាងលើបាទបងប្អូនអាចធ្វើបានបងប្អូនអាចចុចមកតាមនឹងបងប្អូនអាចដឹងថាតើយើងចង់ដាក់វីដេអូនឹងនៅខាងលើឬនៅខាងក្រោមអញ្ចឹងណាបាទគឺវាមានលក្ខណៈងាយស្រួលទេបាទមួយទៀតការបង្កើត playlist នេះគឺវាធ្វើឲ្យយើងងាយស្រួលបាទងាយស្រួលក្នុងការ search របស់គេបាទគឺអាច search ទៅគឺឃើញ load នៅ playlist របស់យើងទៅតែម្ដងបាទអញ្ចឹងយើងសូមឧទាហរណ៍សិនបងប្អូនចុចមកនេះមកបាទអញ្ចឹងខ្ញុំសូមចុចលើពាក្យ save ខាងលើនេះអូខេបន្ទាប់មកបងប្អូនខ្ញុំសូមដាក់នៅ search មួយនៅកន្លឹះនៃចំណេះដឹងអូខេបាទបន្ទាប់មកខ្ញុំនឹង search វាចុច search មកបាទបងប្អូនអរគ្នាឃើញទេបាទនេះគឺជា playlist របស់ខ្ញុំហ្នឹងគឺវា load នៅខាងលើបាទគឺ load នៅខាងលើហើយក៏ឃើញនេះ playlist ទាំងអស់បាទនេះគឺជា playlist របស់ខ្ញុំដែរបាទនេះគឺជា channel របស់ខ្ញុំមួយទៀតដែរបាទគឺឃើញ playlist មួយទៀតបាទគឺឃើញ playlist របស់យើងផ្ទាល់តែម្ដងបាទបងប្អូនអាចធ្វើអញ្ចឹងទៅគឺវាអាច rank ទាំង playlist របស់យើងផ្ទាល់តែម្ដងបាទវីដេអូនេះខ្ញុំបានបង្ហាញបងប្អូនទាំងអស់គ្នាអស់ហើយបាទតែបើសិនជាបងប្អូនទាំងអស់គ្នានៅមានចម្ងល់ត្រង់ណាបងប្អូនទាំងអស់គ្នាអាច comment នៅខាងក្រោមវីដេអូបាទខាងក្រោមវីដេអូខ្ញុំទៅខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាបន្តទៀតបាទអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលថ្មីណាបាទដែលបានមើលវីដេអូរបស់ខ្ញុំសូមបងប្អូនទាំងអស់គ្នាជួយចុចនៅប៊ូតុង subscribe ម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបានវីដេអូថ្មីអំពី channel របស់ខ្ញុំបន្តទៀតបាទបងប្អូនទាំងអស់គ្នាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទអូខេបាយបាយ